សាកថ្មឲ្យពេញចាប់ពីថ្ងៃនេះដល់ថ្ងៃទី12ខែមិនិលអគ្គិសនីកម្ពុជានឹងផ្អាកការផ្គត់ផ្គង់អគ្គិសនីនៅតំបន់មួយចំនួនតាមបណ្ដាខណ្ឌនិងក្រុងទាំងនេះសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជម្រើសល្អបំផុតសម្រាប់ឱកាសការងារនៅថ្ងៃទី7ខែមីនាឆ្នាំ2023យោងតាមការចុះផ្សាយរបស់អគ្គិសនីកម្ពុជាបានចេញសេចក្តីជូនដំណឹងដីពីការអនុវត្តការងារជួសជុលផ្លាស់ប្ដូរដំឡើងបរិក្ខារនានានិងរុះរើគន្លងខ្សែបណ្ដាញអគ្គិសនីរបស់អគ្គិសនីកម្ពុជាដើម្បីបង្កលក្ខណៈងាយស្រួលដល់ការដ្ឋានពង្រីកផ្លូវនៅថ្ងៃទី9ខែមីនាឆ្នាំ2023ដល់ថ្ងៃទី12ខែមីនាឆ្នាំ2023នៅតំបន់មួយចំនួនតាមពេលវេលានិងទីកន្លែងដូចសេចក្តីជូនដំណឹងលម្អិតខាងក្រោមទោះជាមានការខិតខំថែរក្សាមិនឲ្យមានការប៉ះពាល់ដល់ការផ្គត់ផ្គង់អគ្គិសនីធំដុំប៉ុន្តែការផ្គត់ផ្គង់ចរន្តអគ្គិសនីនៅតំបន់ខាងលើអាចនឹងមានការរអាក់រអួលខ្លះៗជាមិនផុតដែលយើងខ្ញុំស្នើសុំអភ័យទោសទុកជាមុន RA7 ស្ដែងចេញនៅភាពទាន់សម័យ